ព្រលឹមឡើងមិនតាន់បានបើកទ្វារហាងបានស្រួលបួលផងលោកពូនៅណាមីងមករកមើលកង់ទាំងព្រឹកតែម្ដងព្រឹកអញ្ចឹងអាហេងហេងទាំងណាលក់ហេងហេងទាំងណាទិញតែលោកពូនៅណាមីងក៏មករកមើលកង់សម្រាប់ឲ្យចៅរបស់គាត់ជិះព្រោះតែកង់ធាក់នោះពិបាកធាក់ណាស់អស់កម្លាំងបើទៅសាលាម្រំទៅដល់សាលាហ្នឹងបែកញើសជោគបាត់ហើយហើយទៅយ៉ាងកង់អាគុយដែលគាត់កំពុងតែធ្វើការជាវនេះគឺជាកង់ model Mini New តែសាកថ្មម្ដងបើគិតជាលុយទៅអស់ត្រឹម5 600រៀលអីទេតែអាចជិះបានរហូតទៅដល់60គីឡូជាមួយនៅល្បឿន35គីឡូម៉ែត្រក្នុង1ម៉ោងតែល្បឿនប៉ុណ្ណេះបើទិញសម្រាប់កូនកូនគឺយើងអត់ភ័យបារម្ភតែកូនជិះទៅលឿនមានគ្រោះថ្នាក់អីទេហើយ model នេះទៀតសោតមានជាមួយនឹងកញ្ចក់សម្រាប់មើលផ្នែកខាងក្រោយមានជាមួយនឹងសញ្ញោឆ្វេងស្ដាំព្រមទាំងបំពាក់ជាមួយនឹងភ្លើងសម្រាប់បំភ្លឺផ្លូវដ៏ភ្លឺច្បាស់ផងដែរហើយលើតកង់កង់អញ្ចឹងតិចតែប្រើជាមួយសោទៅគឺយើងអាចប្រើប្រាស់បានពីរប្រភេទប្រើជាមួយសោក៏បានប្រើជាមួយនឹងតេឡេក៏បានដែលបងប្អូនអាចធ្វើការបញ្ជាពីចង្ងាយមានប្រព័ន្ធការពារសុវត្ថិភាពការពារពីការលួចព្រមទាំងមានជាមួយនឹងប្រព័ន្ធការពារជំរាបទឹកដែលយើងអាចធ្វើការជិះកាត់ភ្លៀងក៏ដូចជាលាងទឹកបានធម្មតាហើយក្រោយពីការទិញក៏មានការធានាយ៉ាងត្រឹមត្រូវពីក្រុមហ៊ុន JB ផ្ទាល់តែម្ដងអញ្ចឹងនៅចាំមួយទៀតសម្រាប់បងប្អូនដែលកំពុងតែស្វែងរកប្រភេទមធ្យោបាយធ្វើដំណើរសម្រាប់កូនកូនសម្រាប់ជិះទៅសាលារៀនទិញជាកាដូសម្រាប់ថ្ងៃខួបកំណើតឬទិញសម្រាប់លើកទឹកចិត្តកូនកូនឲ្យខិតខំសិក្សារៀនសូត្របន្ថែមទៀតបងប្អូនអាចក្រឡេកមកមើលកង់អគ្គិសនី model Mini New នេះបានហើយសម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចធ្វើការតាក់ទងតាមលេខទូរស័ព្ទដែលយើងបង្ហាញនៅលើអេក្រង់ឬក៏បងប្អូន chat មកកាន់ page JB ម៉ូតូអគ្គិសនីឬក៏បងប្អូនអាចធ្វើការមកមើលនៅហាងផ្ទាល់បានដែលស្ថិតនៅលើផ្លូវ271សង្កាត់ទឹកល្អ3ខណ្ឌទួលគោករាជធានីភ្នំពេញពោលគឺនៅក្បែរស្តុបវិក្រិតការដូចជាស្តុបកែងផ្លូវ271ជាមួយនឹងផ្លូវ2002។